កន្លែងញ៉ាំអី4កន្លែងនៅសៀមរាបវីដេអូផាត2ក្នុងវីដេអូហ្នឹងគឺមានតាំងពីបាយផឹកផងបាយថ្ងៃផងមួយយប់ឡើងផងនិយាយទៅចង់ញ៉ាំពេលណាក៏បានដែរហើយមានតាំងពីនំខ្មែរនេះដែរអញ្ចឹងនិយាយទៅអែមបើហូជីវិញក៏ឆ្ងាញ់ដែរនិយាយទៅខ្ញុំបានភ្លក់ហើយក៏មានគេទៅកន្លែងគាត់នឹងច្រើនគួរសមដែរជាពិសេសហ្មងផឹកឡើងបើណាគេបាយផឹកអត់តាន់ទេគឺអាចទៅកន្លែងគាត់នឹងបានគឺគាត់មានលក់ដល់ថ្ងៃត្រង់មកដំបូងគេនេះវិញគឺបាយផឹកនៅសៀមរាបកន្លែងទី1ដែលខ្ញុំបានទៅនេះខាងរបស់គាត់នឹងគឺឈ្មោះអាម៉ាមានតាំងពីបាយបាត់ថំបបរហើយជាមួយនឹងកាហ្វេដែរអញ្ចឹងនិយាយទៅតម្លៃធូរទេបើការដេកជាមួយនឹងវត្តនៅខាងគាត់នឹងក៏ប្លែកម្យ៉ាងដែរយីមែនមើលតែខ្ញុំបង្ហាញនេះហ្នឹងក៏ដឹងថាប្លែកប៉ុណ្ណាដែររបៀបដូចជាក្បែររបងស្លាហ៊ានចាស់អញ្ចឹងគឺគាត់លក់បែបអញ្ចឹងហើយនេះគឺជាម៉ឺនុយនៅខាងគាត់ជាមួយនឹងកន្លែងអង្គុយនៅខាងគាត់នឹងក៏វ៉ាយ100ម្យ៉ាងដែរទៅដល់នោះខ្ញុំក៏បានហៅកាហ្វេមួយដែរអញ្ចឹងហើយជាមួយនឹងបាយមួយចានដែរសម្រាប់កាហ្វេហ្នឹងគឺជាកាហ្វេរកោបើដាក់កែវហ្នឹងទៅគឺតម្លៃ4500បើហូជីកាហ្វេនៅខាងគាត់ហ្នឹងគឺឆ្ងាញ់មែននិយាយទៅហូជីដូចការខ្ញុំញ៉ាំនៅក្មេងអញ្ចឹងហើយបន្តមកទៀតមួយនេះវិញគឺជាបាយបាត់ថងតម្លៃក៏សមរម្យបាយនៅខាងគាត់ហ្នឹងហូជីក៏ឆ្ងាញ់ដែរនិយាយទៅខ្ញុំរីកមែនតើហ្មងបានតែគេផឹកឡើងហើយញ៉ាំហ្នឹងគឺអាចចាក់នៅកន្លែងគាត់ហ្នឹងបានអូភ្លេចប្រាប់បើហៅកាហ្វេហ្នឹងគឺកុំភ្លេចហៅចាក់ខ្វៃផងនិយាយទៅញ៉ាំមួយកាហ្វេហ្នឹងឆ្ងាញ់ហើយបន្តមកទៀតគឺកន្លែងទី2ឈ្មោះ The Muffin Man នៅកន្លែងគាត់ហ្នឹងចង់មកជាញ៉ាំពេលថ្ងៃក៏បានញ៉ាំយប់ក៏បានដែរមានទាំងម្ហូបមានទាំងរបៀបដូចជានំខេកដែរអញ្ចឹងបើនំខេកនៅខាងគាត់តម្លៃធូរគួរសមដែរនិយាយទៅដូចជាមានខ្លះ2រៀល3រៀលអីទេនិយាយទៅគឺនំនៅខាងគាត់ហ្នឹងមើលទៅណូមែនដូចជាហាងរបស់គាត់ហ្នឹងនៅពេញយើងក៏មានដែរគ្រាន់តែខ្ញុំទៅសាក់នៅសៀមរាបនេះគឺ vibe ខប្លែកម្យ៉ាងដែរទៅដល់ហ្នឹងម៉ោង4 5ហ្មងដល់ពេលចឹងទៅខ្ញុំក៏ញ៉ាំសរុបហ្មងទៅគឺអាហារពេលថ្ងៃមួយពេលយប់ចូលគ្នាហ្មងខ្ញុំបានកំងនំមួយជាមួយនឹងម្ហូបមួយដែរអញ្ចឹងបើនំខេកហ្នឹងគឺខ្ញុំភ្លេចឈ្មោះបាត់ហើយគ្រាន់តែពេលដែលញ៉ាំទៅគឺស្តៀងនំត្រាវអញ្ចឹងហើយបើមួយនេះវិញគឺជានំមីតផាយទៅឆ្ងាញ់មែនមួយហ្នឹងនិយាយទៅ the best ហ្មងបើណាគេចង់រើផ្អែមលេងមុនឬមកក៏នំឲ្យញ៉ាំជប់ឡើងហ្នឹងគឺអាចរើបាននៅកន្លែងគាត់ហ្នឹងហើយបន្តមកទៀតគឺបាយផឹកនៅឆាហូកាលខ្ញុំទៅនោះប្រហែលជាម៉ោង9ដល់ពេលចឹងទៅខាងគាត់នឹងមានបាយផឹកដែរអញ្ចឹងនិយាយទៅគឺនឹងមានមនុស្សផ្សេងទៀតចង់មកញ៉ាំជាអាហារពេលថ្ងៃក៏បានដែរទៅដល់នោះខ្ញុំក៏បានកំងបាយសាច់ក្រកពងទាដែរអញ្ចឹងហើយមួយចានហ្នឹងគឺ5000បើកាហ្វេដកូមួយនេះវិញគឺមួយកែវ4000ឬមកក៏3000ខ្ញុំភ្លេចបាត់គាត់តែម្ហូបនៅខាងគាត់ហ្នឹងគឺតម្លៃគួរសមទេនិយាយទៅដូចជាសិស្សសាលាក៏ញ៉ាំបានដែរបើនិយាយពីហូជីវិញគឺម្ហូបនៅខាងគាត់ហ្នឹងឆ្ងាញ់មែនអញ្ចឹងតែបើការខ្ញុំទៅហ្នឹងគឺមនុស្សហ៊ានណែនដែរបើប៉ាម៉ាវិញគឺប៉ុណ្ណឹងមកល្មមឆ្អែតហ្មងមួយចានហ្នឹងចេញពីហ្នឹងហើយបន្តមកទៀតរៀនល្ងាចតិចខ្ញុំក៏បានទិញនំខ្មែរនៅកន្លែងគាត់នេះកន្លែងគាត់ហ្នឹងគឺឈ្មោះនំម៉ាកោយាយខ្ញុំស្គាល់កន្លែងគាត់ហ្នឹងគឺតាមគេ review ដែរទេនិយាយទៅនំនៅខាងគាត់ហ្នឹងមាន4នឹងបើតម្លៃវិញគឺមកផ្អប់4000ទេហើយខ្ញុំក៏បានកំងនំម៉ាកោខ្ទិះមួយជាមួយនឹងមួយទៀតហ្នឹងគឺសងខ្យាល្ពៅពីរហ្នឹងគឺអស់8000បើនិយាយពីហូជីវិញគឺនំនៅខាងគាត់ឆ្ងាញ់មែនហើយពេលដែលញ៉ាំទៅគឺអត់សូវផ្អែមទេសរុបហ្មងទៅសៀមរាបអត់ដឹងញ៉ាំអីទេគឺអាចសាក់4កន្លែងហ្នឹងបាន